ូមគោរពនិងជម្រាបសួរអលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីល្ខោនខុនថៃត្រូវបានចុះចូលបញ្ជីបេតិកភណ្ឌពិភពលោកដែរហើយនៅក្នុងថ្ងៃនេះល្ខោនខុនរបស់ថៃត្រូវបានបញ្ចូលជាផ្លូវការក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅអំឡុងពេលជាង1ម៉ោងមុននេះល្ខោនខុនថៃត្រូវបានអង្គការ UNESCO សម្រេចជាផ្លូវការដាក់បញ្ចូលក្នុងបញ្ជីតំណែងបេតិកភណ្ឌអរូបីនៃមនុស្សជាតិសូមបញ្ជាក់ផងដែរថាសេចក្តីសម្រេចមួយនេះធ្វើឡើងមួយថ្ងៃក្រោយពេលអង្គការដដែលបានយល់ព្រមបញ្ចូលល្ខោនខោលខ្មែរក្នុងបញ្ជីបេតិកភណ្ឌអរូបីនៃមនុស្សជាតិដែលត្រូវការការការពារជាបន្ទាន់នេះគឺជាបណ្ដារូបភាពមួយចំនួនអំពីល្ខោនខុនរបស់ប្រទេសថៃចា៎នៅពេលនេះល្ខោនខុនរបស់ប្រទេសថៃបានដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ដែរហើយបន្ទាប់ពីប្រទេសកម្ពុជារបស់យើងក៏បានអង្គការ UNESCO ដាក់បញ្ចូលល្ខោនខុនទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនោះដែរល្ខោនខោលនិងល្ខោនខុនរបស់ប្រទេសថៃគឺវាស្ទើរតែស្រដៀងគ្នាទាំងស្រុងទៅនឹងរបៀបសម្ដែងក៏ដូចជាការស្លៀកពាក់និងពាក់មុខគឺដូចគ្នាសឹងតែទាំងស្រុងតែម្ដងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា